ចឹងបានមានអ្នកផ្ញើសំណួរមកសួរអាត្មាថាហេតុអីបានជាព្រះសម្មាសម្ពុទ្ធនឹងចាំបាច់ប្រោសអ្នកមានឧបនិស្ស័យមិនក៏ប្រោសសត្វលោកទាំងអស់ត្មងទៅអាមាននិស្ស័យស្រាប់អីវាសនុកតែប៉ុន្តែអ្នកដែលមាននិស្ស័យហ្នឹងឯងតែត្រូវប្រោសមិនក៏ទុកឲ្យគ្នាវែងក្នុងសង្សារវដ្តអញ្ចោះមកពីយើងមិនយល់ពាក្យថាប្រោសហ្នឹងយ៉ាងម៉េចពាក្យខ្មែរប្រើពាក្យហ្នឹងជាប់គ្នាប្រោសប្រានប្រោសប្រណីប្រោសមេត្តាអនុគ្រោះដោយក្តីករុណាអញ្ចឹងការប្រោសរបស់ពុទ្ធនឹងមិនមែនប្រោសឲ្យរស់ប្រោសពិចាស់ទៅក្មេងមិនអញ្ចឹងទេយើងច្រឡំពាក្យនឹងអញ្ចឹងហើយបានជាពុទ្ធបរិស័ទនឹងទៅចង់ឲ្យតែព្រះអង្គជួយឲ្យវាដល់កន្លែងផុតទុក្ខនឹងត្មងទៅដោយមិនចាំបាច់ធ្វើអីពុទ្ធបានប្រាប់ឲ្យថាកម្មចិនដើរដែលត្រូវឡើងទៅរស់សេចក្តីសុខពិតប្រាកដនឹងវាមាន3ថ្នាក់ថ្នាក់ទី1គឺបរិយ័តត្រូវសិក្សាត្រូវស្ដាប់ត្រូវរៀនឲ្យចេះថ្នាក់ទី2ត្រូវបដិបត្តិទៅបើចូលទៅដល់ថ្នាក់ទី3គឺបដិវេទគឺចាក់ធ្លុះនៅសច្ចធម៌នឹងក្នុងលោកនឹងមានបណ្ណាប៉ុណ្ណឹងលែងញប់ញោលែងអីទាំងអស់មានខ្លួនឯងជាទីពឹងពិតប្រាកដហើយផ្លូវព្រះអង្គប្រាប់មកនៅតែចង់ឲ្យព្រះអង្គដើរជំនួសពុទ្ធមានទួនាទីត្រឹមតែត្រួសត្រាយផ្លូវឲ្យយើងដើរតែក្នុងគោលគំនិតពុទ្ធបរិស័ទនឹងមិនព្រមយល់ថាពុទ្ធឲ្យផ្លូវពុទ្ធប្រាប់ផ្លូវចង់តែពឹងឲ្យព្រះអង្គដើរជំនួសវាទៅមិនរួចទៅមិនរួចទេដោយអ្នកដែលគេជួយធ្វើស្ពានយើងអញ្ចឹងជប៉ុនជួយស្ពានយើងអញ្ចឹងជួយត្រឹមតែធ្វើស្ពានទេតែឆ្លងមិនឆ្លងរឿងរបស់យើងអ្នកជួយនឹងជួយធ្វើស្ពានអញ្ចឹងអរិយមគ្គហ្នឹងជាស្ពានទៅកាន់ព្រះនិព្វានឃើញទេហើយទៅឲ្យពុទ្ធទៅដើរជំនួសហ្មិចទៀតធ្វើហើយហើយយើងឧទាហរណ៍បន្តិចមើលឧទាហរណ៍ដល់ជប៉ុនកសាងស្ពានឲ្យហើយយើងទៅស្ពានគ្រប់គ្រាន់នេះដល់ជប៉ុនមកពួរខ្ញុំឆ្លងទៀតអញ្ចឹងហ៎អញ្ចឹងអត់ឲ្យជប៉ុនមកពួរខ្ញុំឆ្លងទៀតអរិយមគ្គខ្ញុំស្ដាប់ពាក្យថាអរិយមគ្គហ្នឹងមគ្គៈហ្នឹងប្រែថាផ្លូវប្រែថាផ្លូវដល់ប្រសើរអញ្ចឹងពាក្យថាផ្លូវគឺសម្រាប់ដើរមិនអញ្ចឹងផ្លូវសម្រាប់ដើរហើយដើរដោយវិធីអីដើរដោយការសិក្សាបដិបត្តិនឹងអញ្ចឹងវិធីដើរហ្នឹងគឺដើរដោយផ្លូវចិត្តមែនតែនទៅនោះនឹងណាជាងបានមានឱកាសពេលវេលានឹងព្រះសម្មាសម្ពុទ្ធមិនលើកលែងមិនលះបង់ឲ្យតែសត្វនឹងមានឧបនិស្ស័យសូម្បីតែម្នាក់ក៏ព្រះអង្គទៅប្រាប់ដែរពីព្រោះវាមិនងាយប្រាប់ទេអំណាចប្រហែលពុទ្ធនឹងក៏អត់ងាយប្រាប់សត្វលោកដែរពីព្រោះសត្វលោកច្រើនតែខ្ជិលចង់បានសម្រេចឯងតែហត់ដូចជាអ្នកនៅតាមជនបទអីម៉ែចេះតែទេសនាបញ្ញាបយលអីចឹងពេលតនេះគាត់លេងតាបៀលេងតែកតុយលេងតែស្អីចឹងតែអាត្មាក៏ពូជអ្នកស្រែប៉ុន្តែដឹងរឿងហ្នឹងបានស្មានចិត្តតែនិយាយហ្នឹងហើយចិត្តត្អូនត្អ្រហើយមើលមើលគេអ្នកមានគេអ្នកផ្សារមានតនេណាមែនទេលវលតនេហ្នឹងហើយដល់លវលចឹងហើយមានផ្ទះថ្មនៅចឹងសំអត់សំអត់បើកភ្នែកហ្នឹងគេគិតអីកៅឆាយកាល់ហីឃើញអត់ព្រួយណាកណ្ដាប់បើកភ្នែកមកធ្វើម៉េចបានកៅឆាយសិនអីឯងបើកភ្នែកមកព្រោះស្ដាប់កតុយលេខវាខុសគ្នាអញ្ចឹងណាពុទ្ធប្រាប់ថាអំពើវាជាហេតុការងារហ្នឹងវាជាហេតុនៃសុខនិងទុក្ខយើងឃើញច្បាស់ច្បាស់មានចាំបាច់ទៅមើលជាតិមុខអីពីព្រោះអីបានវាក្រថាហេតុក្រហ្នឹងវាមានពុទ្ធប្រាប់អាឡវកយៈសួរព្រះអង្គថាតើធ្វើយ៉ាងណាដើម្បីឲ្យបានទ្រព្យសម្បត្តិទៅព្រះអង្គថាឧទ្ធាតាវិន្ទតេធនំព្រះអង្គថាអញ្ចឹង
បុគ្គលដែលប្រឹងប្រែងព្យាយាមក្នុងកិច្ចការមុខរបររបស់ខ្លួនមិនខ្លាចនឿយហត់មិនអោយអន់ជាងស្មៅព្រោះស្មៅវាតស៊ូនឹងក្តៅត្រជាក់បានយ៉ាងណាមិញមនុស្សតស៊ូបំពេញព្យាយាមក្នុងកិច្ចការរបស់ខ្លួនគឺរមែងបានទ្រព្យសម្បត្តិវាខន្ធាការងារធំវាបានច្រើនទៅតូចវាបានតាមតិចអញ្ចឹងទៅតាមនឹងព្រះអង្គទៅជួបព្រះអង្គផ្ទាល់គេណាបុគ្គលទៅជួបព្រះអង្គផ្ទាល់មានតែពីណាទៅសុំកតុយលេខព្រះអង្គគាត់ថាបើចង់បានទ្រព្យត្រូវតែប្រឹងហើយយើងមើលមើលរវាងគេអ្នកផ្សារគឺប្រឹងមួយឆ្នាំម្ដងហើយប្រឹងរាល់ថ្ងៃរាល់ថ្ងៃនោះឲ្យទៅនៅបរទេសអញ្ចឹងដែរខ្មែរយើងភាកច្រើនណាឲ្យតែមានបងប្អូននៅបរទេសហ្នឹងគិតថាអូបែបគេទៅកោបលុយយូរហើយយ៉ាងអាត្មាទៅដល់បានដឹងចេតនាំតំណឹងប្រាប់បងប្អូននៅស្រុកខ្មែរហ្នឹងផ្លាស់នៅកាណាដាហ្នឹងក្រំអត់ដែរមានពេលតភាកមីថងខ្វាវអីទេអត់ទេអត់មានទេព្រលឹមចេញទៅរហូតដល់ម៉ោង9ម៉ោង10អីមកដល់មកដល់ផ្ទះពិសាបាយអត់ទាំងមានពេលអង្គុយពិសាទៀតឈរពិសាហើយមិនបានចានស្រួលទេអាចានចានណាប្រអប់យើងនោះអាប្រអប់ណាចានស្នោឬក៏ចានជួហូបឯងបោះចោលហូបបោះចោលណាព្រោះអត់មានពេលលាងចានទៀតអញ្ចឹងណាអ្នកខ្លះមានហាងប្រពន្ធណាណីអញ្ចឹងលក់គ្នា4នាក់ហ្នឹងថាការងារពួកគាត់4នាក់ប្រហែលយើងខ្មែរ4 10នាក់ធ្វើមកកើតណាអញ្ចឹងហើយបានគេមានលុយសល់ធ្វើបុណ្យធ្វើទានហ្នឹងវាសមមើលទៅសមសមតបានលុយមែនទេមើលទៅសមតបានលុយប៉ិនអាត្មាថាអញ្ចឹងថាអើមកពីគេមានដើមទុនគេវាមានស្រាប់ហើយវាជាមានចុះបកណាក្រអត់សងធ្វើម៉េចថាក្រវាក្រហើយប៉ិនយើងធ្វើតាមក្រទៅណាអាសក្រីមួយដើមហ្នឹងដាំកើតអត់យើងចង់ម្ដងទៅបើកហាងហ្មងមិនកើតពីព្រោះនិយាយសេដ្ឋកិច្ចបន្តិចព្រះពុទ្ធនោះក៏ព្រះអង្គនិយាយពីសេដ្ឋកិច្ចហ្នឹងដែរប្រយោជន៍បច្ចុប្បន្នព្រះអង្គសម្ដែង4ឃើញណាថាមានគ្រប់រឿងទាំងអស់ណាស់តែយើងអត់សិក្សាទេគិតថាធម៌ហ្នឹងនាំមនុស្សឲ្យឈប់ធ្វើអីទេហោដូចទី1ព្រះអង្គថាឧទ្ធានសម្បទាប្រឹងប្រែងណាឲ្យប្រឹងប្រែងក្នុងនាមជាគរាវៈបើមនុស្សមិនប្រឹងប្រែងរក្សាសិលអត់បានទេប៉ុន្តែផ្ទុយទៅវិញយើងយល់ថារក្សាសិលដល់ឈប់ធ្វើការដល់ឈប់រស់ស៊ីវាខុសអ្វីដែលព្រះពុទ្ធសម្ដែងមកហើយណាកាលណាបើចង់ឲ្យជីវិតនឹងល្អណាបើខ្ជិលធ្វើល្អអត់កើតបងសម្ដែងអញ្ចឹងឧទ្ធានសម្បទាទល់តែប្រឹងបើមិនប្រឹងទេរស់ទ្រព្យសម្បត្តិអត់បានបើរស់ទ្រព្យសម្បត្តិមិនបានធ្វើម៉េចទៅធ្វើកុសលអីកើតយើងគិតមើលមិនអញ្ចឹងណាទៅធ្វើទានក៏អត់កើតទៅរសាសិលក៏អត់កើតប្រសិនបើមិនប្រឹងប្រែងរស់សម្បត្តិទ្រព្យនឹងទេនឹងនិយាយសម្រាប់គរាវាតែសម្រាប់បព្វជិតនេះផ្សេងព្រះអង្គថាឧទ្ធានសម្បទាឃើញទេឧទ្ធានសម្បទាឧទ្ធានៈហ្នឹងគឺការព្យាយាមអោហាត់ព្យាយាមក្នុងកិច្ចការងារហ្នឹងអាត្មានៅពីក្មេងនៅតាមស្រុកអាត្មាហ្នឹងមានការងារគ្រប់រដូវទោះបីជាមិនតាន់មានម៉ូតូជិះកាលនោះវាអត់តាន់ទំនើបទេអត់តាន់មានឡានជិះប៉ុន្តែជីវភាពប្រជាជនគ្មានពីណាជាពាក់គេរុំកោះឯញាតិញោមកាលអាត្មានៅក្មេងៗណាអត់មាននរណាពពកតនីគេលក់ដីស្រែលក់អីអស់ដល់ឥឡូវឥឡូវអស់ដីស្រែមកភូមិថ្មនៅសល់តែ2 3គ្រួសារនេះកាលពេលហ្នឹងលក់ឲ្យគេអស់លីងហើយលក់ដីទិញដែកលក់ដីទិញម៉ូតូជិះអញ្ចឹងទៅជាពកតនីគេជាពកចិនផ្សារគោក្របីលក់ឲ្យចិនអស់ហើយទៅជួលវិចិនមកធ្វើវិញហ្នឹងឃើញផ្ទះធំធំឥឡូវហ្នឹងមិនមានខ្លួនឯងដោយសេរីភាពអត់ជាពាក្យគេទេណានៅតាមភូមិនៅជិតជនជនបាត់ហល់ថ្ងៃនេះជាពាក្យធនាគារជាពាក្យស្អីស្អីចឹងពីព្រោះអីមានពេលធ្វើការងារជាប់ជានិច្ចបានជាវាមិនទៅជាពាក្យគេ
ខែស្រូវប្រាំងធ្វើស្រូវប្រាំងខែស្រូវលើធ្វើស្រូវលើរួចពីស្រែធ្វើចម្ការហើយរួចពីនឹងធ្វើនេសាទគឺថាមួយឆ្នាំហ្នឹងវាមានការងារជាប់រហូតដល់អញ្ចឹងទៅវាអត់សូវទិញរបស់ផ្សារអីច្រើនសំបីបលែបកាអីអញ្ចឹងដល់ឥឡូវមួយឆ្នាំធ្វើម្ដងដល់ខែស្រែបានធ្វើប៉ុន្តែយើងមើលចំណាយចាយចាយរាល់ថ្ងៃមែនទេញាតិញោមចាយរាល់ថ្ងៃមែនទេចិនមិនក៏ចិនមិនសូវក្រចិនចាយរាល់ថ្ងៃដែរតែចិនចូលរាល់ថ្ងៃដែរមែនទេណែអាត្មាជួយគិតបន្តិចមិនក៏ចិនមិនក្រតែមកពីចិនចាយរាល់ថ្ងៃប៉ុន្តែចូលរាល់ថ្ងៃវាមានចូលឬមានចេញមានចូលមានចេញហើយដល់យើងអង្គុយចាំទៅធ្វើស្រែមួយឆ្នាំម្ដងដល់មួយឆ្នាំម្ដងទោះបីជាបាន10លានក៏ដោយទីបំផុតរបស់ខោអាវថ្មីស្លៀកមកកំ្លែមឃើញមកហ្នឹងហើយតើឲ្យធ្វើដូចចិនមែនទេអាត្មាចង់ផ្ដាំទៅញាតិញោមបងប្អូននៅតាមជនបទហ្នឹងថាស្អីដែលកាត់ចំណាយរាល់ថ្ងៃដូចជាដាំបលែចិត្តផ្ទះសក្ដិចិត្តផ្ទះពូចិនគេទៅធ្វើផ្សារហ្នឹងរាល់ថ្ងៃមិនបាច់ដាំអាហ្នឹងក៏បានដែរព្រោះវាមានចំណូលរាល់ថ្ងៃបើសិនបើចិត្តផ្ទះធ្វើដូចមុនណាមានលហុងមានសក្ដិមានស្អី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 នៅចិត្តផ្ទះហ្នឹងមានចាំបាច់ចំណាយអីទៅផ្សារច្រើននេះអាត្មាផ្ដាំទៅអ្នកស្រែនោះទេមិនមែននិយាយនេះទេពួកដីអ្នកផ្សារមានកន្លែងដាំសក្ដិទេមានទេតើអូដីបន្តិចក៏ដាំដែរមែនទេណែឆ្លៀតអញ្ចឹងអ្នកខ្លះលើដបោផ្ទះគេដាំនេះស្មាតដើរទៅតាមជនបទហ្នឹងអត់ដាំគុយទៅអត់កតុយលេខគុយទៅបាំងផ្លិតស្អីបាំងផ្លិតវាហ្នឹងហើយដូចអញ្ចឹងក្រវាសំហើយពូពេលវេលាហ្នឹងយើងកេងចំណេញទៅវិញទៅមកពុទ្ធសម្ដែងថាលបែងគឺជាប្រធាននៃសេចក្តីវិនិច្ឆ័យពុទ្ធប្រាប់មិនស្ដាប់ព្រះអង្គសោះហើយចិត្តនាំគ្នាថាងកាន់ពុទ្ធសាសនាហ្នឹងវាក្រមែនទេជាចិននៅផ្សារកាន់ពុទ្ធសាសនាហ្នឹងមិនក៏មិនក្រនឹងហែកឋិនដល់ឆ្នាំនេះអ្នកហែធំធំមានតែចិនផ្សារហ្នឹងផងមិនក៏មិនក្រមែនអត់ហ្នឹងហើយក្រវាមានហេតុក្ររបស់វាទោះបីចំណូលអាត្មាផ្ដាំទៅបងប្អូននៅតាមជនបទថាចំណូលរាល់ថ្ងៃដូចចិនមិនមានប៉ុន្តែបើយើងដាំបន្លែបកាសម្រាប់ជាសម្លសម្រាប់បន្លែអីហ្នឹងមានន័យថាវាកាត់បន្ថយការចំណាយអញ្ចឹងវាទល់តែមានអាការកាត់បន្ថយចំណាយហ្នឹងហើយពុទ្ធបរិញ្ញទាំងអស់អាទៅហ្នឹងបងបរិញ្ញទាំងអស់ប៉ុន្តែគ្រាន់ថាទៅវត្តមិនសូវបានស្ដាប់ធម៌អញ្ចឹងទេហើយម្យ៉ាងទៀតមិនដែលបានគិតថាពុទ្ធហ្នឹងណែនាំអារឿងអញ្ចឹងទេយល់ថាសម្រាប់អ្នកកាន់សាសនាហ្នឹងទល់តែចាំចាស់ទៅកាន់សិលសម្រាប់កើតឋានសួគ៌ពួកខ្លែកធ្លាក់នរកនោះណាខុសពីអ្វីដែលព្រះសម្មាសម្ពុទ្ធចែករំលែកមកដូច្នេះប្រទេសមួយដែលគេអាចអភិវឌ្ឍស្រុកទេសគេទៅបានគឺដើរតាមប្រពុតនឹងឯងគឺគេត្រូវបង្រៀនប្រជាពលរដ្ឋរបស់គេនឹងឲ្យខ្លាំងគ្រប់គ្នាឲ្យចេះដើរគ្រប់គ្នាកុំឲ្យអសកម្មមើលអាមេរិកគាត់ថាប្រជាជនអត់ការងារធ្វើតន្តិចអាមេរិកចង់បះជើងពាក្យថាមានហ្នឹងមិនមានតែរដ្ឋមិនមានតែមន្ត្រីអត់ទេមករយៈសេដ្ឋកិច្ចធ្លាក់ខណៈប្រជាជនរៀងអសកម្មខ្លះអស់ការងារហ្នឹងអាមេរិកចង់បះជើងដែរយ៉ាងណាមិញស្រុកយើងចឹងដែរបើប្រជាពលរដ្ឋខ្មែរហ្នឹងក៏អត់បានកែប្រែកន្លែងហ្នឹងទេចាំតែគេជួយហ្នឹងវាអត់តាមទ្រឹស្ដីពុទ្ធសាសន៍ពុទ្ធបង្រៀនថាអត្តាហិអត្តនោនេថោពុទ្ធបរិយត្តិអញ្ចឹងមិនយ៉ាងដែរលើទេដែរលើទេថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងទើបវាស្រួលដកដង្ហើម
ដូចញាតិញោមមានមុខរបរខ្លួនឯងអញ្ចឹងមិនសង្ឃឹមដេកចាំសុំលុយពីណាចាយសួរថាតើជីវិតនឹងស្រួលទេហើយបើរកអីអត់បានអើយបងអើយសុំ100មកចិត្តដេកសុំពីនេះសុំពីនោះណាសួរថាតើចាយលុយអញ្ចឹងស្រួលចិត្តអត់ក្នុងនាមយើងជាមនុស្សទទួលការខុសត្រូវខ្លួនឯងទល់តែមានការងារខ្លួនឯងមុខរបរខ្លួនឯងអានឹងទៅវាស្រួលចិត្តចង់ធ្វើអីចង់ធ្វើបុណ្យចង់ជួយបងប្អូនគឺខ្លួនយើងមិនចឹងនេះណាពុទ្ធបរិញ្ញាចឹងពុទ្ធបរិញ្ញាចឹងចង់ជួយអ្នកដតីអ្នកត្រូវជួយខ្លួនឯងឲ្យមានខ្លួនឯងជាលំនឹងមកលើកឧទាហរណ៍មួយទៀតឧទាហរណ៍ក្នុងក្រុមគ្រួសារមួយទូបីមានឪពុកជាអ្នកមានណាមានឪពុកជាអ្នកមានសម្បត្តិអញ្ចឹងកូននឹងអស់កលោះកមុំនឹងណាហើយកូននឹងអត់ធ្វើអីដេកតែចាយសម្បត្តិរបស់ឪពុកនឹងខ្ញុំសម័យទៅអនាគតមកកូនអត់ចេះរស់ស៊ីទេប៉ុន្តែដឹងថាឪពុកនៅឪពុករស់បានចេះតែឲ្យចាយចិញ្ចឹមរហូតចឹងអាចទេបានតែអនាគតគ្រួសារនឹងមិនបើកូនអត់ចេះរស់ស៊ីសោះនឹងតែអស់ពីឪពុកនឹងទៅចប់ហ្នឹងយ៉ាងណាមិញបើប្រជាជនខ្មែរយើងនៅតែពឹងអំណោយពីនេះពឹងអំណោយពីនោះជាពិសេសពីបរទេសមកជួយចិញ្ចឹមចិញ្ចឹមអត់បានប្រឹងប្រែងកិច្ចការងារដោយខ្លួនឯងទេ10ឆ្នាំទៀត20ឆ្នាំទៀតនៅតែប៉ុណ្្នឹងនៅតែប៉ុណ្្នឹងជាងបានមានពាក្យមួយគេថាគេប្រាប់ប្រទេសគេដែលគេរីកចម្រើនហើយគេថាបើអ្នកមិនដឹងថាតើ100ឆ្នាំមុនមនុស្សរៀបរស់នៅរបៀបណាទេអ្នកទៅស្រុកខ្មែរទៅឃើញហើយព្រោះស្រុកគេរស់មនុស្ស100ឆ្នាំមុនលែងឃើញហើយប៉ិនគេថាអញ្ចឹងគេថាបើអ្នកចង់ដឹងថាមនុស្ស100ឆ្នាំមុនមានជីវភាពបែបណាអ្នកទៅស្រុកខ្មែរទៅឃើញហើយប៉ិនទៅស្រុកខ្មែរកុំដើរតាមទីក្រុងចេញពីទីក្រុងបន្តិចទៅទៅតាមជនបទដាច់ស្រយាលអីទៅឃើញហ៎ខ្ទមកំសត់មិនមានអោះអាហ្នឹងគឺជីវភាពប្រទេសគេកាលពី100ឆ្នាំមុនយល់ថ្មនិយាយថាម៉េចអស់អីនិយាយទេហរឡងាយប៉ិនខាន់ដូចជាការឆ្លើយតបទៅសំណួរគេផងម៉ែនឹងយកទៅឲ្យគេស្ដាប់វិញថាដែលប្រពុតចាំបាច់ប្រោសអ្នកមានឧបនិស្ស័យនឹងយើងត្រូវដឹងថាតើប្រពុតប្រោសដោយអ្វីប្រោសដោយការពន្យល់ប្រោសដោយប្រធោទេសនាអញ្ចឹងបានជាមានពាក្យជាប់គ្នាថាសូមនិមន្តប្រោសទេសនាឃើញទេប្រោសទេសនានឹងគឺពន្យល់អ្នកមានឧបនិស្ស័យជិបបានដឹងអត់ស្ដាប់ផងទៅនិយាយមិនស្កើតពីព្រោះការប្រោសរបស់ប្រពុតគឺការបញ្ចូលគំនិតបញ្ញាឲ្យមនុស្សចេះដើរឲ្យមនុស្សនឹងក្លាយទៅជាមនុស្សកម្មណាដូចជាឪពុកចឹងដែលខ្មែរលើកមិញចឹងការជួយពិតប្រកបណាការចិញ្ចឹមវាចិញ្ចឹមឯងប៉ុន្តែជួយពិតប្រកបហ្នឹងគឺការផ្ដល់ចំណេះដឹងឲ្យកូនបង្រៀនកូនឲ្យមានមុខរបរបង្រៀនកូនឲ្យចេះតស៊ូក្នុងជីវិតអត់ពីឪទៅរស់កើតរបៀបប្រពុតជួយសัตว์លោកហ្នឹងចឹងឲ្យចេះគិតចេះពិចារណាចេះធ្វើដោយខ្លួនដោយខ្លួនឯងនឹងចឹងធម៌ទេសនាចប់ប៉ុណ្្នឹងឯងណាប្រាក់បើជាពធបានមែនវណ្ណាកណាគ្រប់អង្គមួយអង្គ50000 7 អង្គ 7-5 ដង 35 អីសល់ប្រមាណទៀតនឹងទុកឧបត្ថម្ភកម្មវិធីវិទ្យុភេសជ្ជៈងេកងេកឬតូនអត់ភេសជ្ជៈហ្នឹងហើយ